Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃព្រហស្បតិ៍ទី22ខែសីហាឆ្នាំ2024នេះខ្ញុំហុងចិន្តានិងសហការីក្រុមផ្សាយជាខេមរៈភាសានៃ VOA.សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអាជ្ញាធរនៅតែបន្តយុទ្ធនាការចាប់ខ្លួនអ្នកជំទាស់គម្រោង CLB ពីបទរួមគំនិតក្បត់និងញុះញង់អ្នកតាមដានថាការបដិសេធរបស់សាលាក្រុងមិនអោយគណៈបកកម្លាំងជាតិធ្វើសមាជជាការរដ្ឋបិទស្ថិតិនយោបាយសហរដ្ឋអាមេរិកប្រគល់វត្ថុបុរាណចំនួន56បន្ថែមទៀតដល់កម្ពុជាទំនាក់ទំនងរបស់លោក Tim Walz ជាមួយចិនត្រូវបានបង្ហាញក្រោយការប្រកាសលោកជាបេក្ខជនអនុប្រធានាធិបតីសហរដ្ឋអាមេរិកនិងសេចក្តីរាយការណ៍អំពីការយកចិត្តទុកដាក់រឿងក្រមាប្រពៃណីប៉ាឡេស្ទីនកើនឡើងពេលសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់ផ្ទុះឡើងលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington បុគ្គលិកអង្គការសង្គមស៊ីវិលនិងសកម្មជនគណបកប្រឆាំងយ៉ាងហោចណាស់10នាក់ទៀតត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ក្នុងយុទ្ធនាការបង្ក្រាបរបស់រដ្ឋាភិបាលលើអ្នកជំទាស់និងគម្រោងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV DTA ការចាប់ខ្លួននេះត្រូវបានធ្វើឡើងបន្ទាប់ពីអាជ្ញាធរសង្ស័យថាអ្នកទាំងនោះក្រុងប្រមូលកម្លាំងធ្វើបាតកម្មប្រឆាំងនឹងគម្រោងនេះដែលកំពុងបង្កឲ្យមានភាពចម្រូងចម្រាសអ្នករិះគន់ថាគម្រោងនេះនឹងធ្វើឲ្យខូចប្រយោជន៍កម្ពុជាខណៈភាគីរដ្ឋាភិបាលថាវាកំពុងផ្ដល់អត្ថប្រយោជន៍សង្គមនិងសេដ្ឋកិច្ចជាច្រើនដល់ប្រជាពលរដ្ឋខ្មែរលោកលាស់លិបលិបរៀបការលម្អិតឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅនេះពេលថ្មីៗនេះបុគ្គលិកអង្គការសង្គមស៊ីវិលនិងសកម្មជនគណបកប្រឆាំងយ៉ាងហោចណាស់10នាក់ត្រូវបានចាប់ខ្លួនបន្ទាប់ពីអាជ្ញាធរសង្ស័យថាពួកគេប្រុងធ្វើសកម្មភាពគៀងគើកម្លាំងមហាជនឲ្យធ្វើបាតកម្មជំទាស់នឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV DTA ដែលកំពុងគ្របដណ្ដប់នយោបាយកម្ពុជាក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះអ្នកត្រូវបានចាប់ខ្លួនចុងក្រោយនេះរួមមានកញ្ញាកាត់ស៊ីណាតកញ្ញានឿនស្រីណែតកញ្ញារៀមស្រីពេជ្ររតនាកញ្ញាសានស្រីម៉ៃលោកធីថនអ្នកស្រីសកនិកាដែលជាបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលនិងមានសកម្មជននយោបាយ3រូបទៀតគឺលោកឡោថុននិងលោកសុនពិសិដ្ឋដែលជាបេក្ខជនក្រុមប្រឹក្សាខេត្តប៉ៃលិនមកពីគណៈបច្ឆន្ទៈខ្មែរនិងលោកមាសកុលជាអនុប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកភ្លើងទៀននៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនក្រោយការចាប់ខ្លួនពួកគេត្រូវបានចាប់ពីបទរួមកំណត់ក្បត់និងញុយញងឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនេះបាទតាមមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគណៈបច្ចំទัวនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាក្នុងខែសីហានេះប្រជាពលរដ្ឋយ៉ាងហោចណាស់60នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួននិងសាកសួរពាក់ព័ន្ធគម្រោង CLV ដែលពលរដ្ឋខ្លះត្រូវបានដោះលែងហើយពលរដ្ឋខ្លះត្រូវបានបញ្ជូនទៅឃុំខ្លួននៅតាមពន្ធនាគារតាមបណ្ដារាជធានីខេត្តលោកបានបន្ថែមថាក្នុងចំណោមមនុស្ស60នាក់នោះគឺមានបុគ្គលិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរចំនួន5នាក់និងបុគ្គលិកនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនម្នាក់ត្រូវបានចោទប្រកាន់ពីបទរកំណត់ក្បត់និងញុះញង់និងឃុំខ្លួននៅពន្ធនាគារជាការកត់សម្គាល់យើងឃើញថាមាន
បុគ្គលិកអង្គការសង្គមស៊ីវិលដូចជាយុវជនដែលជាបុគ្គលិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរចំនួន5នាក់ដែលត្រូវបានធ្វើការចាប់ខ្លួនកាលពីថ្ងៃទី18និង19ហើយត្រូវបានចាប់កាន់ពីបទរួមគំនិតក្បត់និងបទញុះញង់ឲ្យមានភាពបពុលធ្ងន់ធ្ងរដល់សន្តិសុខសង្គមហើយធ្វើការឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារម1និងម2បណ្ដៃថាមណ្ឌលអប់រំកែប្រែទី1ទី2នៅប្រេសរលោកកូម៉ូនីកាដែលជាអគ្គលេខាធិការគណៈបច្ឆន្ទៈខ្មែរនិងជាសមាជិកព្រឹទ្ធសភាមួយរូបប្រាប់ VOA នៅថ្ងៃប្រហ័សនេះថារហូតមកដល់ពេលនេះយើងបានទទួលដំណឹងថាអាជ្ញាធរបានចោទប្រកាន់ពួកគាត់ពាក់ព័ន្ធទៅនឹងថាការបានចូលរួមប្រមាយប្រមូលកម្លាំងដើម្បីឡើងមករាជធានីភ្នំពេញឯជាដើមហើយដែលទាំងនោះគឺពួកគាត់បានធ្វើការបដិសេធថាពួកគាត់មិនបានប្រព្រឹត្តយ៉ាងដូច្នោះទេបាទតាមលោកកុងម៉ូនីកាសកម្មជនគណៈបកភ្លើងទៀននៅខេត្តសៀមរាបម្នាក់ទៀតគឺលោកនងធីរាចៅសង្កាត់រឿងទី2នៃសង្កាត់សាលាកំរាច់ក្រុងសៀមរាបក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី21ខែសីហាប៉ុន្តែលោកមិនទាន់ដឹងមូលហេតុនៃការចាប់ខ្លួននោះនៅឡើយទេសមាជិកប្រសាភិរូបនេះសម្ដែងការព្រួយបារម្ភអំពីលំហសេរីភាពនយោបាយដោយលើកឡើងថាបើសិនជាស្ថានភាពចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងចេះតែបន្តបែបនេះនោះលំហសេរីភាពនយោបាយកាន់តែរួមតូចចង្អៀតសម្រាប់គណៈបកប្រឆាំងតំបន់ត្រីកានអភិវឌ្ឍ CLV នេះបានខ្លាចជាប្រធានបទដ៏ចម្រុងចម្រាសក្នុងមួយរយៈពេលចុងក្រោយនេះគណៈមានការបំផុសបំផុតពីក្រុមអ្នកនយោបាយជំទាស់នៅក្រៅប្រទេសឲ្យពលរដ្ឋក្រោកឈរធ្វើបាតកម្មទាមទាររដ្ឋាភិបាលដកខ្លួនចេញពីគម្រោងមួយនេះដោយពួកគេលើកឡើងពីក្តីបារម្ភថាខ្លាចបាត់បង់ទឹកដីភាគឦសានរបស់កម្ពុជាទៅកាន់វៀតណាមដោយការបាត់បង់ទឹកដីកម្ពុជាក្រោមប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានអះអាងថាគម្រោងនេះជាកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងទេសចរណ៍ឲ្យអធិបតេយ្យភាពរបស់ប្រទេសទាំង3មិនមានការបាត់បង់ឡើយក្នុងសំណុំរឿងបាតកម្មប្រឆាំងនឹងគម្រោង CLV នេះយុវតីម្នាក់ទៀតគឺកញ្ញាឡាឈីណាដែលជាបុគ្គលិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនតែត្រូវបានដោះលែងវិញបន្ទាប់ពីធ្វើវីដេអូសុំទោសជាថ្នូរនឹងការដោះលែងក្រៅពីយុវតីរូបនេះយុវជនមួយចំនួនទៀតដែលត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទថាមានពាក់ព័ន្ធគម្រោងបាតកម្មប្រឆាំង CLV នោះគឺត្រូវបានដោះលែងវិញបន្ទាប់ពីពួកគេធ្វើលិខិតជាលិខិតអសរបញ្ឈប់រាល់សកម្មភាពនានាដែលជាការរិះគន់ទៅលើរដ្ឋាភិបាលនៅលើបណ្ដាញសង្គម Facebook និងចំនួនមកវិញដោយការគាំទ្រអ្នកនាំពាក្យនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកណុតសាវណ្ណាប្រាប់ VOA នៅថ្ងៃប្រហ័សនេះយ៉ាងខ្លីថាបុគ្គលិកអង្គការសង្គមស៊ីវិលទាំង6នាក់នោះកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរតាមដីកាឃុំខ្លួនដែលចេញដោយតុលាការបាទហ្នឹងហើយអាជ្ញាធរជូនទៅតុលាការហើយតុលាការបានសម្រេចចេញដីកាឃុំហើយបញ្ជូនទៅគោលដៅអស់ហើយបាទពាក់ព័ន្ធនឹងការចាប់ខ្លួនសកម្មជនគណៈបច្ចុប្បន្នលោកសេងសុគន្ធស្នងការនៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនបដិសេធមិនផ្ដល់ការអត្ថាធិប្បាយជុំវិញការចាប់ខ្លួនសកម្មជនគណបកប្រជាទាំង3នាក់នោះដោយលោកគ្រាន់តែផ្ដល់ការពន្យល់ថាសមត្ថកិច្ចអនុវត្តកិច្ចការរបស់ខ្លួនទៅតាមផ្លូវច្បាប់ដោយឡែកក្នុងករណីចាប់ខ្លួនលោកនឹងធីរាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបលោកខុតសុធីប្រាប់ VOA ថាលោកនឹងធីរាដែលជាចៅសង្កាត់រឿងទី2នៃសង្កាត់សាលាកំរាច់ក្រុងសៀមរាបពិតជាត្រូវបានចាប់ខ្លួននិងបញ្ជូនទៅតុលាការប៉ុន្តែលោកថាករណីនេះមិនពាក់ព័ន្ធរឿង CLV នោះទេគឺពាក់ព័ន្ធនឹងបណ្ដឹងប្រមត្តន៍គម្រាមកំហែងគម្រោងដំបានត្រីការអភិ
វត្ត CLV នេះត្រូវបានផ្ដួចផ្ដើមឡើងក្នុងឆ្នាំ1999ដោយប្រទេសកម្ពុជាឡាវនិងវៀតណាមបានឯកភាពគ្នាដាក់ខាត់ចំនួន13រួមគ្នាដើម្បីអភិវឌ្ឍដោយក្នុងនោះកម្ពុជាដាក់ខាត់ចំនួន4នៅក្នុងតំបន់ត្រីកោណអភិវឌ្ឍនេះដែលរួមមានរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងកាលពីពេលថ្មីៗនេះប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសកូរ៉េខាងត្បូងប្រទេសជប៉ុននិងប្រទេសអូស្ត្រាលីជាដើមបានប្រមូលផ្តុំគ្នាធ្វើបាតុកម្មទាមទារតវ៉ាឲ្យរដ្ឋាភិបាលកម្ពុជាដកខ្លួនចេញពីគម្រោងអភិវឌ្ឍន៍ CLV នេះដែលពួកគេបារម្ភខ្លាចបាត់បង់ខេត្តភាគឦសានរបស់កម្ពុជាទៅប្រទេសវៀតណាមរហូតមកដល់ពេលនេះគេមិនឃើញមានសកម្មភាពប្រមូលផ្តុំឬបាតុកម្មប្រឆាំងគម្រោង CLV កើតឡើងក្នុងប្រទេសកម្ពុជាឡើយបន្ទាប់ពីអាជ្ញាធរបង្ក្រាបនិងចាប់ខ្លួនមនុស្សជាបន្តបន្ទាប់នោះឯកការពីរដ្ឋធានីភ្នំពេញខ្ញុំលាស់លៀបលៀប POA បន្ទាប់ពីសាលាក្រុងភ្នំពេញបានបដិសេធលើកពេលនៃការធ្វើសម័យរបស់គណៈបកកម្លាំងជាតិដែលក្រុងធ្វើនៅថ្ងៃទី25ខែសីហាខាងមុខនេះក្រុមអ្នកតាមដានមួយចំនួនចាត់ទុកថានេះគឺជាការរឹតបន្តឹងសេរីភាពគណៈបកនយោបាយកញ្ញាមាសដារីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអ្នកតាមដានមួយចំនួនលើកឡើងថាការបដិសេធរបស់សាលាក្រុងដោយឲ្យគណៈបកកម្លាំងជាតិលើកពេលនៃការធ្វើសមាជរបស់ខ្លួនដើម្បីបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មការនយោបាយបន្ថែមថាជាការរឹតបន្តឹងសេរីភាពគណៈបកនយោបាយគណៈបកកម្លាំងជាតិក្រុងធ្វើសមាជវិសាមញ្ញនៅថ្ងៃទី25ខែសីហាខាងមុខនេះគណៈប្រធានគណៈបកជំទាស់មួយនេះគឺលោកសុនចន្ទធីនិងមន្ត្រីបកមួយចំនួនទៀតកំពុងស្ថិតក្រោមការឃុំខ្លួនក្នុងពន្ធនាគារទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនប្រវីអូអេនៅថ្ងៃប្រហោះនេះថាគណៈបកសម្រេចលើកពេលធ្វើសមាជទៅតាមការទៀមទារបស់សាលាក្រុងហើយនឹងក្រុងរៀបចំឡើងវិញម្ដងទៀតនៅខែកញ្ញាខាងមុខនេះលោកចាត់ទុកការបដិសេធរបស់សាលាក្រុងភ្នំពេញមិនអោយគណៈបកធ្វើសមាជនាពេលខាងមុខនេះថាជាការគាបសង្កត់សិទ្ធិនយោបាយបើយើងពិនិត្យមើលទៅវាជាការរដ្ឋបတ်រដ្ឋបတ်ទៅដល់លក្ខណៈជាហើយការដែលបញ្ញាធម៌ក្នុងពេញលើកឡើងអំដាស់អំដាងវាតែយើងមើលទៅវាបន្តស្ដាក់ទៅថាបាត់មិនអោយធ្វើការជួបប្រជុំដូចនេះទេបាទបតាមកំណត់ហេតុមួយរបស់សាលាក្រុងភ្នំពេញការរៀបចំសមាជរបស់គណៈបកកម្លាំងជាតិនៅខែសីហានេះគឺជាវេលាមិនស័ក្តិសមគណៈទីក្រុងភ្នំពេញកំពុងប្រឈមនឹងចលនាប្រមូលផ្តុំចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់បន្ថែមលើនេះសាលាក្រុងបានព្រមានគណៈបកកម្លាំងជាតិឲ្យទទួលខុសត្រូវចំពោះមុខច្បាប់នៅក្នុងករណីគណៈបកនៅតែប្រកាន់ជំហរធ្វើសមាជវិសាមញ្ញនេះនៅថ្ងៃអាទិត្យទី25ខែសីហាខាងមុខសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសុវណ្ណារាយល់ឃើញថាការហាមប្រាននេះបង្ហាញឲ្យសាធារណជនយល់ថាជាការបិទសិទ្ធិសេរីភាពរបស់គណៈបកនយោបាយនិងថាការធ្វើសមាជរបស់គណៈបកកម្លាំងជាតិនេះក៏មិនជាប់ពាក់ព័ន្ធជាមួយនឹងគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណ CLV ដែរគឺជាមិនដូចណាថាទស្សនៈពីនៃការហាមប្រានគឺថារដ្ឋបាលគឺប្រមាណជាគឺថាជាការបិទសិទ្ធិសេរីភាពរបស់នយោបាយជាអ្នកដែលមានចែងខំច្បាប់តែប្រាប់រដ្ឋធម្មនុញ្ញផ្ដល់ឲ្យហើយនៅក្នុងក្រសួងអាផ្ទៃក៏បានតែគូការច្បាប់ឲ្យគណៈបកកម្លាំងជាតិទៅធ្វើពីការនយោបាយនេះក្រុមនៃសមាជិកក្នុងទីក្នុងការ
ហើយលោកបន្ថែមថាបើតាមគោលការណ៍ច្បាប់គ្រប់ភាគីអនុវត្តច្បាប់និងអ្នកនយោបាយទាំងអស់គួរតែគោរពតាមគោលការណ៍ច្បាប់ឲ្យបានពេញលេញនិងរក្សានៅទស្សនៈឬគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដនៅក្នុងនាមកម្ពុជាជាភាគីហត្ថលេខី1នៅក្នុងអនុសញ្ញានិងកតសញ្ញានានារបស់អន្តរជាតិលោកអ៊ូចនរ័ត្នស្ថាបនិកគណៈបកកែតម្រង់កម្ពុជាយល់ថាការហាមឃាត់របស់សាលារាជធានីភ្នំពេញថាជាការប្រុងប្រយ័ត្នហួសហេតុពេកពីព្រោះការធ្វើសមាជរបស់គណៈបកកម្លាំងជាតិគ្មានគោលដៅផ្ដួលរំលំរដ្ឋាភិបាលទេខ្ញុំគិតថាការវាយតម្លៃហាក់ដូចជារដ្ឋាភិបាលឬអាជ្ញាធរក្រុងភ្នំពេញនឹងមានការប្រុងប្រយ័ត្ននឹងវាហួសពេកហើយខ្ញុំមិនជឿថាវាមានរឿងអីអាចនឹងកើតឡើងទេព្រោះខ្ញុំសង្កេតមើលឃើញថាដូចជាមិនមានកម្លាំងចលនាអីចង់ទៅផ្ដួលរំលំរដ្ឋាភិបាលអីដូចជាមិនមានទេគណថាជាការបញ្ចេញមតិតស៊ូមតិមិនពេញចិត្តមិនគ្រប់គ្រងចំពោះគម្រោង CLV អីហ្នឹងវាមានប៉ុន្តែរឿងចលនាដើម្បីផ្ដួលរំលំអីហ្នឹងហាក់ដូចជាមិនមានចលនាអីធំដុំធ្វើឲ្យរដ្ឋាភិបាលឬអាជ្ញាធរក្រុងភ្នំពេញហ្នឹងភ័យដល់ថ្នាក់ហ្នឹងណានាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអ៊ំសំអាតប្រ VOA នៅថ្ងៃប្រហោះនេះថាបើតាមច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ជាតិផ្សេងៗគណៈបកនយោបាយដែលបានចុះបញ្ជីស្របច្បាប់នៅក្រសួងមហាផ្ទៃមានការទទួលស្គាល់ត្រឹមត្រូវនោះអាចធ្វើសកម្មភាពរបស់ខ្លួនបានដោយសេរីស្របទៅតាមគោលការណ៍ច្បាប់របស់គណៈបកនយោបាយយើងជាអង្គការសង្គមស៊ីវិលដែលទទួលថាការរឿងនយោបាយសូមឲ្យអ្នកនយោបាយទាំងអស់តំកល់អត្តប្រយោជន៍ជាតិអត្តប្រយោជន៍ប្រជាពលរដ្ឋជាធំបានធ្វើមិនកុំយកពលរដ្ឋធ្វើជាឧបករណ៍នយោបាយដែលធ្វើឲ្យពលរដ្ឋរងគ្រោះនោះបានបើតាមលោកអ៊ំសំអាតស្ថានភាពបច្ចុប្បន្ននេះហាក់ដូចជាមានភាពតានតឹងច្រើនដោយជាការចាប់ខ្លួនសកម្មជនជាបន្តបន្ទាប់ហើយកងកម្លាំងក៏ប្រកាសប្រយុទ្ធប្រឆាំងជាមួយនឹងក្រុមចង់ផ្ដួលរំលំរដ្ឋាភិបាលដែលទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធបង្កើនការប្រុងប្រយ័ត្នចំពោះការប្រមូលផ្ដុំមនុស្សក៏ដូចជាការព្យាយាមធ្វើសម្ាច់របស់គណៈបកកម្លាំងជាតិសម្ាច់វិសាមញ្ញរបស់គណៈបកកម្លាំងជាតិដែលក្រុងធ្វើនៅចុងសប្តាហ៍នេះមានគោលដៅបោះឆ្នោតផ្ដាល់សេចក្តីទុកចិត្តដល់បាមសិនថ្នាក់ដឹកនាំគណៈបកនិងបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មការនយោបាយបន្ថែមគណៈប្រធានគណៈបកលោកសុនចន្ទធីបន្តជាប់ឃុំនេះបើតាមទីប្រឹក្សាគណៈបកកម្លាំងជាតិរាជការពីរាជធានីភ្នំពេញនាងខ្ញុំមេដា VOA រដ្ឋាភិបាលក្រុងភ្នំពេញបានទទួលវត្ថុបុរាណចំនួន56បន្ថែមទៀតពីសហរដ្ឋអាមេរិកដែលធ្វើឲ្យចំនួនវត្ថុបុរាណដែលកម្ពុជាបានទទួលពីសហរដ្ឋអាមេរិកគិតត្រឹមខែសីហាឆ្នាំ2024នេះកើនដល់សរុបចំនួន70ហើយនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានប្រកាសថាកម្ពុជានឹងនៅតែបន្តស្រាវជ្រាវរកវត្ថុបុរាណដែលត្រូវបានគេលួចចេញទៅព្រោះវត្ថុទាំងនោះគឺជាព្រលឹងដូនតានិងអត្តសញ្ញាណជាតិខ្មែរលោកហ៊ុនរស្មីរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានប្រកាសជាសាធារណៈនៅថ្ងៃប្រហ័សនេះថារដ្ឋាភិបាលទីក្រុងភ្នំពេញបានទទួលវត្ថុបុរាណចំនួន56រូបដែលត្រូវបានលួចចេញពីកម្ពុជាអំឡុងពេលមានចំនួនជាច្រើនឆ្នាំនេះជាលើកទី2ដែលសហរដ្ឋអាមេរិកបានបញ្ជូនត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរមកជូនប្រទេសកម្ពុជាក្នុងឆ្នាំ2024នេះព្រោះកាលពីខែកក្កដាសហរដ្ឋអាមេរិកបានប្រគល់មកកម្ពុជាវិញវត្ថុបុរាណចំនួន14រូប
ដែលយកចេញពីសារមន្ទីរ Metropolitan Museum of Art MET នៃទីក្រុងញូវយ៉កជារួមគិតត្រឹមខែសីហាឆ្នាំ2024នេះកម្ពុជាទទួលបានវត្ថុបុរាណពីសហរដ្ឋអាមេរិកចំនួនសរុប70រូបភារធារីស្ថានទូតសហរដ្ឋអាមេរិកនៅភ្នំពេញអ្នកស្រី Brigitte Walker ដែលបានចូលរួមក្នុងពិធីទទួលវត្ថុបុរាណខ្មែរនៅវិមានសន្តិភាពនាថ្ងៃទី22ខែសីហាឆ្នាំ2024នេះត្រូវបានស្រង់សម្ដីក្នុងសេចក្តីប្រកាសព័ត៌មានមួយថាសហរដ្ឋអាមេរិកគឺជាដៃគូប្រកបដោយការបដិញ្ញាចិត្តនិងជាទីទុកចិត្តនៅក្នុងការការពារទ្រព្យសម្បត្តិវប្បធម៌របស់កម្ពុជាការនាំយកវត្ថុបុរាណដែលត្រូវបានលួចយកចេញទៅមកកាន់កន្លែងដើមរបស់វាវិញគឺជារឿងត្រឹមត្រូវដែលត្រូវធ្វើក្នុងពិធីទទួលវត្ថុបុរាណទាំង70រូបនៅវិមានសន្តិភាពនាទីក្រុងភ្នំពេញនៅថ្ងៃប្រហ័សនេះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានថ្លែងថាកម្ពុជានៅបន្តស្រាវជ្រាវរកវត្ថុបុរាណរបស់ខ្លួនទៀតពីព្រោះកូនខ្មែរមិនអាចបំភ្លេចប្រលឹងដូនតានិងអតសញ្ញាណជាតិខ្លួនបានឡើយហើយលោកក៏បានស្នើឲ្យសារមន្ទីរនិងអ្នករក្សាទុកវត្ថុបុរាណខ្មែរប្រគល់សម្បត្តិវប្បធម៌ទាំងនោះមកកម្ពុជាវិញនេះបើតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP លោកហ៊ុនម៉ាណែតថ្លែងថាជាសូមអំពាវនាវដល់សារមន្ទីរនៅស្ថាប័ននានានិងអ្នករក្សាទុកវត្ថុបុរាណខ្មែរសូមមេត្តាបន្តប្រគល់វត្ថុទាំងនោះដោយស្ម័គ្រចិត្តជូនមកកម្ពុជាវិញរដ្ឋាភិបាលកម្ពុជាចាត់ទុកថាការប្រគល់វត្ថុបុរាណខ្មែរជូនមកកម្ពុជាដែលជាម្ចាស់ដើមវិញនោះគឺជាកាយវិការដ៏ថ្លៃថ្លាគួរឲ្យមិនត្រឹមតែបង្ហាញពីក្រមសីលធម៌ក្នុងការចូលរួមលើកតម្លៃដល់វប្បធម៌នៃជាតិសាសន៍មួយប៉ុណ្ណោះទេតែថែមទាំងបានចូលរួមចំណែកដ៏ឧត្តុង្គឧត្តមក្នុងការការពារសម្បត្តិបេតិកភណ្ឌវប្បធម៌របស់មនុស្សជាតិផងដែរវត្ថុបុរាណទាំង70ដែលកម្ពុជាបានទទួលពីសហរដ្ឋអាមេរិករួមមានរូបបដិមាសំខាន់ៗមួយចំនួនផ្នែកព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាក្នុងសម័យមុនអង្គរនិងសម័យអង្គរជាពិសេសបដិមាថ្មធំៗដ៏ប្រណិតដូចជាបដិមាទេពនៃទេវកថាមហាភេតរៈបដិមាព្រះឥសូរនាងឧមានិងបដិមាព្រះអធនីរីស្វរៈមកពីអតីតរាជធានីកោះកេរព្រមទាំងព្រះសិរៈនៃព្រះកេសូដែលត្រូវបានផ្គុំភ្ជាប់ឡើងវិញជាមួយនឹងដងខ្លួនរបស់ព្រះអង្គដែលស្ថិតនៅសារមន្ទីរជាតិភ្នំពេញនេះបើតាមទំព័រ Facebook ផ្លូវការរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតការប្រគល់វត្ថុបុរាណទាំងនេះអាចធ្វើទៅបានក្រោមអនុសរណៈយោគយល់គ្នាផ្នែកសម្បត្តិវប្បធម៌រវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកដែលប្រទេសទាំងពីរបានចុះហត្ថលេខាបន្តនៅខែសីហាឆ្នាំ2023សម្រាប់រយៈពេលបន្ថែមចំនួន5ឆ្នាំទៀតបន្ទាប់ពីការចុះកិច្ចព្រមព្រៀងលើកដំបូងនាឆ្នាំ2003បើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតសហរដ្ឋអាមេរិកគិតមកដល់ពេលនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានធ្វើការសម្របសម្រួលក្នុងការបញ្ជូនត្រឡប់មកវិញនៅវត្ថុបុរាណចំនួនជាង150រូបដែលក្នុងនោះរួមមានព្រះកេណេសជាដំរីព្រះក្នុងសាសនាហិណ្ឌូនិងរូបចម្លាក់ព្រះស្កន្ទគង់លើកង្កោកជាដើមគិតចាប់តាំងពីឆ្នាំ1996រហូតដល់ខែកក្កដាឆ្នាំ2024វត្ថុសិល្បៈខ្មែរសរុបចំនួន1098វត្ថុដែលក្នុងនោះ571វត្ថុប្រគល់ដោយសប្បុរសជននិង527វត្ថុប្រគល់ដោយរដ្ឋាភិបាលឬស្ថាប័ននានាត្រូវបានប្រគល់មកកម្ពុជាវិញពីប្រទេសចំនួន15ដូចជាសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីអង់គ្លេសថៃជប៉ុន
ឥណ្ឌូនេស៊ីហូឡង់ស្វីសកាណាដាដាណឺម៉ាកអាល្លឺម៉ង់ហុងគ្រីន័រវេសនិងចិននេះបើតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អលូននៀងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ទំនាក់ទំនងរបស់បកជនអនុប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យលោក Tim Walz ជាមួយនឹងប្រទេសចិនទំនងនឹងបង្ហាញពីកិច្ចការរបស់លោកបើសិនជាលោកជាប់ឆ្នោតតើលោកមានចំហបែបណាទៅលើបញ្ហាសំខាន់សំខាន់នានាតើរដ្ឋាភិបាលក្រុងប៉េកាំងមើលមកលោកយ៉ាងដូចម្ដេចដែរគ្រប់គ្នាមានទស្សនៈទៅលើរឿងនេះអ្នកស្រីអានីតាផាវែលនិងលោក Paris Huang នៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយអ្នកនាងស្រីលក្ខិណាជួនសេចក្តីប្រែសម្រួលដូចតទៅលោក Tim Walz ចំណាយពេល1ឆ្នាំបង្រៀននៅចិននៅក្នុងឆ្នាំ1989ហើយក្រោយមកបានរៀបចំដំណើរសិក្សាដល់សិស្សនឹងថាលោកបានធ្វើដំណើរទៅចិនជាង30ដងបក្សសាធារណរដ្ឋថាទំនាក់ទំនងយូរអង្វែងរបស់លោក Walz ជាមួយចិនមានន័យថាចិននឹងស្វាគមន៍លោកឈរឈ្មោះជាមួយលោកស្រី Harris ហើយទូទាយថាលោកនឹងបន្តបន្តគោលនយោបាយសេដ្ឋកិច្ចនិងពាណិជ្ជកម្មដ៏តឹងរ៉ឹងរបស់អាមេរិកលោក J.D. Vance បេក្ខជនអនុប្រធាននាយកដ្ឋានខាងគណៈបក្សសាធារណរដ្ឋថ្លែងថាShe selected him លោកស្រីជ្រើសរើសលោក Walz ដែលចង់រើការងាររោងចក្រទៅចិនវិញលោក Walz ចង់សម្ដៅទៅលើការគ្រប់គ្រងជាច្រើនឆ្នាំរបស់លោក Walz ទៅលើការធ្វើពាណិជ្ជកម្មជាមួយចិនក្នុងនាមជាអភិបាលរដ្ឋ Minnesota លោក Walz មិនបានលើកឡើងពីចិននោះទេពេលបង្ហាញវត្តមានដំបូងក្នុងយុទ្ធនាការប៉ុន្តែនេះជាទស្សនៈរបស់លោក Walz ទៅលើទំនាក់ទំនងរវាងចិននិងអាមេរិកពេលលោកជាសមាជិករដ្ឋសភានៅក្នុងឆ្នាំ2016I don't fall into the category. ខ្ញុំមិនស្ថិតក្នុងចំណោមអ្នកដែលគិតថាចិនចាំបាច់ជាសត្រូវយើងទេ។ខ្ញុំមិនយល់ស្របទេ។ខ្ញុំគិតថាយើងត្រូវមានជំហរមើងម៉ាត់លើអ្វីដែលពួកគេកំពុងធ្វើនៅសមុទ្រចិនខាងត្បូង។ប៉ុន្តែមានកិច្ចសហប្រតិបត្តិការជាច្រើនដែលយើងអាចសហការជាមួយគ្នាបាន។ហើយថ្លែងជាមួយ VOA ក្នុងឆ្នាំ2014លោកបានពណ៌នាពីជីវិតរស់នៅទីនោះ។មួយឆ្នាំក្រោយបាតកម្មនៅទីលានធានអានមិនឆ្នាំ1989វាអស្ចារ្យខ្លាំងខ្ញុំមានកិត្តិយសដែលបាននៅទីនោះនឹងឃើញស្មារតីពលរដ្ឋចិនដែលមានមោទនភាពលើប្រទេសរបស់ពួកគេប៉ុន្តែយល់ដឹងថាសេរីភាពត្រូវតែលេចឡើងនៅចិនប៉ុន្មានម៉ោងក្រោយវត្តមានដំបូងរបស់លោកលើយុទ្ធនាការការជ្រើសរើសលោកជាបេក្ខជនអនុប្រធាននាយកដ្ឋានរបស់លោកស្រី Harrisខ្លះជាប្រធានបទដ៏ពេញនិយមអ្នកប្រើប្រាស់អ៊ីនធឺណិតមួយរូបថ្លែងថាខ្ញុំគិតថាលោកប្រហែលជារុះរីដាក់ចិនអ្នកប្រើប្រាស់អ៊ីនធឺណិតចិនផ្សេងទៀតគិតថាលោកប្រហែលតឹងរឹងពេលលោកនៅសភាលោក Walz គ្រប់គ្រងសេចក្តីសម្រេចជាច្រើនដែលរិះគន់ទៅលើបញ្ហាសិទ្ធិមនុស្សនៅចិនប្រវត្តិវិទូយោធាជាតិនិយមមួយរូបថ្លែងថាបកប្រជាធិបតេយ្យចង់បំផ្លាញចិនអ្នកដទៃទៀតផ្ដល់អត្ថាធិប្បាយលើអ្វីដែលលោក Walz ហៅថាជាអាហារថ្ងៃត្រង់ដែលផ្លាស់ប្ដូរជីវិតរបស់លោកជាមួយសម្ដេចសង្ឃដាឡៃឡាម៉ាមេដឹកនាំទីបេនីរតិខ្លួនដោយថ្លែងថាអតីតគ្រូបង្រៀនរូបនេះដូចជាចរបុរសអាមេរិកអ្នកខ្លងមើលប្រទេសចិនថ្លែងថារដ្ឋាភិបាលក្រុងប៉េកាំងមិនទាន់មានប្រតិកម្មជាសាធារណៈនៅឡើយទេលោក Kaiser Khua ដែលជាម្ចាស់កម្មវិធី podcast ឈ្មោះ Sinica យល់ឃើញថាHe's been very forthright in his criticisms of China's human rights record. លោកជាអ្នកដែលចេញមុខរិះគន់ចំចំលើកំណត់ត្រាសិទ្ធិមនុស្សនៅចិនហើយខ្ញុំគិតថាលោកធ្វើទៅតាមមុខតំណែងហើយក៏ដោយសារតែភាពស្មោះត្រង់របស់លោកដែលលោកចង់នាំយកនូវគុណតម្លៃទាំងនោះទៅចិនផងដែរ
អ្នកវិភាគលើចិនផ្សេងទៀតយល់ស្របថារដ្ឋបាលលោកស្រី Harris និងលោក Walls ត្រូវបានគេរំពឹងថានឹងបន្តតឹងតែងទៅលើគោលនយោបាយចិនតពីលោក Biden និងលោក Trump លោក Tim Fallows ដែលជាអ្នកកសែតនិងអ្នកនិពន្ធមួយរូបថ្លែងថា I think this should be seen around the world in China in Asia as ខ្ញុំគាត់ថានេះគួរតែត្រូវបានឃើញនៅជុំវិញពិភពលោកនៅចិននៅអាស៊ីថាជាការបន្តគោលនយោបាយអាមេរិកច្រើនទសវត្សរ៍ដែលត្រូវដោះស្រាយជាមួយចិនក្នុងនាមជាមហាអំណាចពិភពលោកមួយពិសេសលើបញ្ហាលទ្ធិប្រជាធិបតេយ្យប៉ុន្តែតើរដ្ឋាភិបាលក្រុងប៉េកាំងគិតដូចម្ដេចវាកាន់តែពិបាកស្មានលោក Fallows ថ្លែងថា I would imagine they're essentially got ខ្ញុំគិតថាពួកគេកំពុងភ្ញាក់ផ្អើលព្រោះលោកជាមនុស្សដែលពួកគេមិនបានរំពឹងទុកគណៈលោកស្រី Harris និងលោក Walls ដែលកើតនៅក្នុងឆ្នាំ1964ដូចគ្នាកំពុងធ្វើយុទ្ធនាការនៅអាមេរិករដ្ឋាភិបាលប៉េកាំងបានទើមឆ្ងល់ថាតើអនាគតនឹងមានអ្វីកើតឡើងនៅពេលដែលសេតវិមានអាមេរិកត្រូវបានគ្រប់គ្រងដោយអ្នកកើតឆ្នាំរោងធាតុឈើមួយគូនេះពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA អរលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ចាប់តាំងពីការផ្ដើមនៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់និមិត្តសញ្ញាប៉ាឡេស្ទីនមួយចំនួនត្រូវបានគេមើលឃើញថាទទួលបានការចាប់អារម្មណ៍ជាសកលកាន់តែខ្លាំងឡើងនោះគឺកន្សែងកាហ្វីយេធ្លាប់ជានិមិត្តសញ្ញាដ៏សាមញ្ញមួយនៃសម្លៀកបំពាក់ជនជាតិដើមភាគតិចអារ៉ាប់កន្សែងជូតក្បាលរបស់អារ៉ាប់នេះបានក្លាយទៅជានិមិត្តសញ្ញាដែលចំពោះអ្នកខ្លះគឺជាសញ្ញានៃការតស៊ូហើយចំពោះអ្នកផ្សេងទៀតគឺជាអ្វីមួយដែលត្រូវបានហាមឃាត់លោក Keith Lane នៃ VOA ធ្វើសេចក្តីរាយការណ៍អំពីរឿងនេះហើយខ្ញុំហុងចិនដាជូនសេចក្តីប្រែសម្រួលដូចតទៅនៅជិតច្រកចូលទីក្រុងចាស់ហេប្រុននៅតំបន់ West Bank ម្ចាស់ហាងលោក Bader Tamimi ឃើញថាមានការយល់ដឹងកាន់តែច្រើនលើកន្សែងកាហ្វេយេចាប់តាំងពីសង្គ្រាមចុងក្រោយបង្អស់រវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់មកលោកថ្លែងថាតបងកាន់ شيء يعني في كانت نقله نوعيه មានតម្រូវការខ្ពស់លើកន្សែងកាហ្វេហើយឥឡូវនេះគ្រប់គ្នាចង់បានកន្សែងនេះប្រវត្តិវិទូខាងសម្លៀកបំពាក់ប៉ាឡេស្ទីនអ្នកស្រី Wafa Genem ថាកាហ្វេយេដំបងឡើយមានពណ៌សលាតធម្មតាដែលបង្ហាញឡើងក្នុងអំឡុងបដិវត្តអារ៉ាប់ឆ្នាំ1936ដល់ឆ្នាំ1939ក្រោយមកមានក្បាច់រចនាក្នុងទសវត្ស1950 We see it.being worn by the leader of the Palestinian people at the time យើងឃើញមេដឹកនាំប៉ាឡេស្ទីនលោក Yasser Arafat ជួតកន្សែងនេះគេឃើញលោកបតកាហ្វីយេជារាងត្រីកោណដូចរាងប៉ាឡេស្ទីនមុនពេលជួតវានៅលើក្បាលស្របពេលនោះដែរនារីម្នាក់ឈ្មោះ Leila Khaled ជាអ្នកតស៊ូដើម្បីសេរីភាពប៉ាឡេស្ទីនបានយកកាហ្វីយេពណ៌ខ្មៅនិងសជួតនៅលើក្បាលរបស់នាងនៅជាពេលដែលវាចាប់ផ្ដើមខ្លាចជានិមិត្តរូបនៃការតស៊ូនឹងឯកភាពជាតិសម្រាប់ប៉ាឡេស្ទីនអ្នកស្រី Genem ថាសម្លៀកបំពាក់បានខ្លាចជានយោបាយ It's a terrorist garment or it's villainized វាជាសម្លៀកបំពាក់របស់ភេរវជនឬចាត់ទុកថាជាមនុស្សអាក្រក់ពេលជនជាតិប៉ាឡេស្ទីនជួតវាដោយសារតែការធ្វើនយោបាយនេះកាហ្វីយេស្ថិតក្រោមការគំរាមកំហែងពីបម្រាមនៅក្នុងប្រទេសជាច្រើនដូចជាអាល្លឺម៉ង់កាណាដាទុយនីស៊ីនិងបារាំងនៅឆ្នាំ2023សិស្សប៉ាឡេស្ទីន3នាក់នៅរដ្ឋវើម៉ន់ភាគខាងកើតអាមេរិកត្រូវបានបាញ់សម្លាប់ពេលពាក់កាហ្វីយេនិងនិយាយភាសាអារ៉ាប់អ្នកឆ្នៃម៉ូដប៉ាឡេស្ទីនអ្នកស្រីស៊ីនីនខារ៉ុបថាខ្លួនបានប្រថុយប្រថានដោយចេតនាដើម្បីបង្ហាញកាហ្វីយេលើឆាកដើមម៉ូដអ្នកស្រីយកកន្សែងនេះទៅឆ្នៃម៉ូដសម្លៀកបំពាក់ក្នុងកម្មវិធីបង្ហាញម៉ូដទូគីនៅរដូវផ្ការីក
This is like my first international fashion show ever going out. For me it was នេះគឺជាការឆ្នៃម៉ូដអន្តរជាតិលើកដំបូងរបស់ខ្ញុំ។វាពិតជាសំខាន់ខ្លាំងណាស់សម្រាប់ខ្ញុំ។ខ្ញុំនឹងធ្វើវាឲ្យអស្ចារ្យព្រោះវាប្រថុយប្រថានណាស់។ខ្ញុំពិតជាមានមោទនភាពនិងរីករាយនឹងលទ្ធផលណាស់។នៅក្រុងហេប្រុនវិញហាងរបស់លោកថាមីមីស្ថិតនៅទល់មុខនឹងជំរំអ៊ីស្រាអែលបេតរូម៉ាណូតម្រូវការសម្រាប់កាហ្វេយេមានខ្ពស់តែទំនិញមានកម្រិតដោយសារតែរោងចក្រកន្សែងនេះដែលនៅសល់ចុងក្រោយបង្អស់គឺគ្រប់គ្រងដោយគ្រួសារហ៊ីបាវីហើយផលិតមិនទាន់ឲ្យអតិថិជនទេសកម្មជនប៉ាឡេស្ទីនអ្នកស្រីដាយ៉ាណាប៊ូធូថាចំនួនចុងក្រោយនេះធ្វើឲ្យកាហ្វេយេក្លាយជានិមិត្តរូបនៃវប្បធម៌ដែលអាចនឹងបាត់បង់អ្នកស្រីថ្លែងថាIt's been incredible how many people around the world have reached out to me just asking for some things. ពិតជាដែលមានមនុស្សជាច្រើននៅជុំវិញពិភពលោកបានតាក់ទងមកខ្ញុំសុំរបស់សាមញ្ញៗដូចជាកាហ្វេយេពួកគេក៏ខ្លាចថាកន្សែងនេះនឹងបាត់បង់ហើយថានិមិត្តរូបដ៏អស្ចារ្យទាំងអស់នៃបេតកភណ្ឌរបស់យើងក៏នឹងបាត់បង់ដែរចំនួនបច្ចុប្បន្ននេះបានចាប់ផ្ដើមកាលពីថ្ងៃទី7ខែតុលានៅពេលដែលហាម៉ាស់បានវាយប្រហារអ៊ីស្រាអែលនិងសម្លាប់មនុស្សអស់1200នាក់និងចាប់ចំណាប់ខ្មាំងជាង240នាក់ការវាយប្រហារតបតវិញរបស់អ៊ីស្រាអែលនៅហ្គាហ្សាបានសម្លាប់ជនប៉ាឡេស្ទីនជាង39000នាក់រាប់ទាំងជនស៊ីវិលនិងទាហានពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA ទីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋានខ្មែរ .voanews.com សំឡេងអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.